ពីការប្រកួតនៅក្នុងការសម្ដែងជាក្រុមបាទការសម្ដែងជាក្រុមបាទជាក្រុមនោះបាទគឺមានគ្នារហូតទៅដល់5នាក់បាទសម្រាប់ការសម្ដែងបាទមានគ្នារហូតដល់4នាក់បាទសម្រាប់ការសម្ដែងបាទជាក្រុមបាទក្នុងនោះគឺយើងបាន មេដាយមាសបាទហើយចង់ជ្រាបពីអារម្មណ៍នៃការបានមេដាយក៏ដូចជាពីសកម្មភាពនានាផ្សេងទៀតបាទលោកអ្នកសភាវុឌ្ឍធ្វើសេចក្តីរាយការណ៍ជូន បាទប្រិមត្តទស្សនជនជាទីគោរពនិងជាទីមេត្រីនៅក្នុងថ្ងៃនេះគឺកម្ពុជាយើងទទួលបាននៅមហាកិត្តិយសមួយទៀតគឺយើងទទួលបាននៅមេដាយមាសពីការប្រកួតកីឡាវ៉ូវីណាមនៅក្នុងវិញ្ញាសាសម្ដែងគឺបរិសុទ្ធ3នាក់និងនារី1នាក់បាទដូច្នេះយើងទទួលជាមួយនឹងកីឡាករកីឡាករណីដែលទទួលបានជ័យលាភីបាទមានអារម្មណ៍យ៉ាងណាដែរក្រោយពីទទួលបានមេដាយមាសនៅក្នុងការប្រកួតបាទ បាទខ្ញុំមានអារម្មណ៍សុខចិត្តខ្លាំងណាស់ដែលបានទទួលមេដាយស៊ីហ្គេមនេះព្រោះខ្ញុំខំប្រឹងហាត់ជាប់ឆ្នាំហើយដើម្បីទទួលបានមេដាយហ្នឹងគឺដល់ពេលនេះខ្ញុំសប្បាយចិត្តណាស់ពួកខ្ញុំសប្បាយចិត្តបងប្អូនមានអារម្មណ៍ហឹមចា៎បាទសប្បាយចិត្តហើយអរមែនតើព្រោះដល់ពីប្រកួតមកដែរបានមេដាយមាសតែឥឡូវនេះខ្ញុំបានមេដាយមាស អរគុណអរគុណដល់ប្រទេសកម្ពុជាអរគុณអរគុណឯកឧត្តមរដ្ឋសុខអរគុណច្រើនមានអារម្មណ៍ថាសប្បាយចិត្តមែនទែនព្រោះឲ្យលទ្ធផលវាហួសពីការដែលយើងនឹកស្មានថាយើងអាចនឹងបានដល់មេដាយមាសទេបាទសូមអរគុណពួតសម្ដែងមិនយើងបានបន្ទុកប្រមាណដែរបាទបានពី160 9បន្ទុកបាទអ្នកដាច់អ្នកលេខ2ប្រមាណបន្ទុកដែរអ្នកដាច់លេខ2 6បន្ទុកបាទ 6 បន្ទុកពី 6 ដាក់3 បន្ទុក បាទបាទអរគុណចាស់ហើយយើងវិញ្ញាសាវូវីណាមនេះគឺយើងនៅសល់ប្រមាណវិញ្ញាសាទៀតមានដឹងទេបាទនៅសល់11វិញ្ញាសា11វិញ្ញាសាទៀតបាទអរគុណច្រើនបាទហើយប្រិមត្តទស្សនិកជនទើបតែបានជួបជាមួយនឹងកិច្ចសភាថាបង្ហាញពីអារម្មណ៍នៃបន្ទាប់ពីការឈ្នះមេដាយមាសនៅក្នុងការប្រកួតពីវិញ្ញាសាកីឡាវូវីណាមហើយវិញ្ញាសាវូវីណាមនេះគឺមិនទាន់បញ្ចប់ការប្រកួតនៅឡើយទេសម្រាប់កីឡាករកីឡាករណីកម្ពុជា បាទហើយបន្តិចទៀតនេះខ្ញុំបាទនឹងជម្រាបជូនពីលទ្ធផលផ្សេងៗទៀតនៃការប្រកួតកីឡាផ្សេងៗនៅក្នុងការប្រកួតកីឡាស៊ីហ្គេមលើកទី 27 ជាទីគោរពនិងជាទីមេត្រីបាទសេចក្តីរាយការណ៍របស់ក្រុមការតបបានឈានដល់ទីបញ្ចប់នៅថ្ងៃស្អែកគឺខ្ញុំបាទនឹងជម្រាបជូនពីការប្រកួតក៏ដូចជាលទ្ធផលនៃការប្រកួតរបស់កីឡាករកីឡាការនីរបស់កម្ពុជាជាបន្តទៀតបាទសម្រាប់ពេលនេះខ្ញុំបាទនាងសុភិវុឌ្ឍសូមបញ្ចប់សេចក្តីរាយការណ៍ពីទីក្រុងណៃពីដោនៃសហភាពមីយ៉ាន់ម៉ា បានលឺហើយបាននៅភ្លេងជាតិព្រះរាជាណាចក្រកម្ពុជារបស់យើងត្រូវបានច្រៀងបាននៅណៃភីដោបាទ
ដើម្បីបង្ហាញប្រថាការប្រកួតព្រឹត្តិការណ៍ហ្គេមជាលក្ខណៈហ្គេមមិនថាស៊ីហ្គេមអូឡាំពិកហ្គេមអាស៊ីហ្គេមទេបាទឲ្យប្រទេសណាបានមេដាយមាសគឺគោរពបាទទង់ជាតិនៃប្រទេសហ្វ្រាំងបាទអញ្ចឹងគឺមិនសូវមិញនៅថ្ងៃពីដកគឺមានជារៀងរៀងជាតិបាទរបស់ព្រះរាជាណាចក្រកម្ពុជារបស់យើងសូមបញ្ជាក់ថាសម្រាប់ចំនួនមេដាយកម្ពុជាមកដល់ត្រឹមពេលនេះគឺដណ្ដើមបានមេដាយមាស 6บ่าคือตามประเภทกีฬาเหมือนเมดายเมีย 4 ញាសាបាទតើចឹងណាចាប៉ុន្តែកីឡាករម្នាក់ជាង 200 អ្នកជាងកីឡាករកីឡាការនេះយើងបានជាង 100 អញ្ចឹងមានន័យថា 50% កីឡាករ 50% ដណ្ដើមបានមេដាយបាទមានន័យឈ្នះមេដាយបាទព្រោះថាហើយមួយទៀតនៅក្នុង អនុក្រឹត្យបរិយោថាបាទគឺចែកមេដាយចែកប្រាក់រង្វាន់ជូនកីឡាករមេដាយមាសឧបមាថាក្រុម 3 អ្នកគឺចែក ទាំងបីអ្នកនឹងມັນអាចឲ្យកញ្ចប់ថាវិការនឹងឲ្យកីឡាករកីឡានេះចែកគ្នានោះទេបាទសម្រាប់ការកញ្ចប់ថាវិការអញ្ចឹងគាត់ឲ្យបងប្អូនជួយរាប់បានជ្រាបដែរយើងមានការប្រកួតជាក្រុមយើងមានការប្រកួតម្នាក់ឯងយើងមានការប្រកួតមានគ្នាអញ្ចឹងគឺមេដាយទៅតាមចំនួនកីឡាករកីឡាការនេះបាទអញ្ចឹងបើជាតាមប្រភេទកីឡានោះយើងសរុបទៅជាង 30 មីដាយឥឡូវយុគមិញលេងវគ្គប្រកបដាក់បាច់ព្រាត់ឥណ្ឌូនេស៊ីថៃឡើងជួបគ្នាម្ដងទៀតព្រោះថាឥណ្ឌូនេស៊ីឯងថៃនេះស្ថិតនៅក្នុងពូលជាមួយគ្នាពូល B បាទជាមួយកម្ពុជាយើងនឹងដែរបាទជាមួយកម្ពុជាយើងដែរអញ្ចឹងឃើញថាក្រុមទាំងពីរនេះជួបគ្នាម្ដងទៀតហើយបាទនៅក្នុងការប្រកួតការប្រកួតនេះឥណ្ឌូនេស៊ីនាំមុខម៉ាឡេស៊ីបាទតែក្រោយមកម៉ាឡេស៊ីតាមស្មើ អញ្ចឹងការប្រកួតបន្ថែមមកដល់5ទី2ដងនៅតែស៊ីសងគ្នាអត់ឈ្នះអញ្ចឹងចឹងកាត់សេចក្តីដល់បាល់ពេលណាទីសម្រាប់តែក្រុមណាបានឡើងទៅដល់វគ្គបាច់ព្រាត់ឱកាសរបស់ម៉ាឡេស៊ីត្រូវខកខានដោយសារតែអ្នកចាំទីរបស់ឥណ្ឌូនេស៊ីបាទគឺសង្គ្រោះបាល់បានច្រើនសង្គ្រោះបាល់ល្អពីការប្រកួតនេះបាទពីការប្រកួតនេះហើយសម្រាប់មកប្រកួតទៀតបាទគឺថៃថៃយកឈ្នះក្រុមតោសង្ហបុរីបាទថៃជំពីមុខអ្នកគ្រប់គ្រងរបស់គេបាទថ
ហើយសង្ហបរិយឯកឋានឯសង្ហបរិយមានឱកាសច្រើនដែរបាទនៅក្នុងការប្រកួតដូចជានៅនទីទី3អញ្ចឹងបាទកីឡាករហាហ្វីសាប៊ូសាចាត់បាទមានឱកាសប៉ុន្តែມັນអាចបំពេញតំណែងគូប្រកួតបានឱកាសរបស់ថៃគឺកើតមានបាទកើតមាននៅចំណុចបាទពេលហ្នឹងទីបាទអញ្ចឹង គឺធ្វើខ្សែការពាររុញអ្នកចាំទីបាទខ្សែការពារព្រោះអត់មានកំហុសទៅលើកីឡាកររបស់ថៃអញ្ចឹងហើយនៅនទីទី24នោះកីឡាករប្រាវិនវ៉ាត់បងយ៉ុងបាទគឺសុទ្ធបាល់ទៅនឹងទីបានសម្រេចធ្វើឲ្យថៃនោះមុខ1-0បាទហើយការប្រកួតបាននៅតែបន្តរហូតដល់នទីទី 61បាទសង្ហបុរីមានឱកាសដែរកីឡាករអាហ្វីសយ៉ាណូសបាទធ្វើបានយ៉ាងល្អតែគេចបំផុតពីកណ្ដាប់ដៃអ្នកចាំទីរបស់ថៃកីឡាករ